បងប្អូនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH អフィសានុតិថៃបាទសូមលើកនៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ចាប់ផ្ដើមស្រាប់ពេលគ្រូអ៊ុនសារ៉ាត់កំពុងតែសង្គ្រោះជីវិតបន្តគណៈប្រពន្ធប្រកាសលុបផ្ទះស្រាប់តែប្តីប្រពន្ធមួយគូចាញ់មកប្តី ເຈົ້າທ້າជាជនឆោບົາກໄດ້បានບັນຈាក់ច្បាស់ច្បាស់បែបនេះທ້າឲ្យຫມາຍຈັງតែໄວໆបាទប្រិយមັດបានດັ່ງហើយលោកគ្រូອຸນສຣັດໄດ້ໄດ້ສກັດທ້າຊິເນະບັນດາບັນດາຝ່າຍພະແນກພະນັດກໍມັດມືຮູ້ອັນນີ້ສຣັດແຕ່ມີບັນຫາໃນຊ່ອງຈຸງືໂຄວິດ19ພ້ອງໃຫ້ມີຈຸງືຈາລານទៀតກົງໄປແຕ່ສົງຄ ོས་ ບន្ត ដោយភរជិយានោះប្រកាសបាទសុំជំនួយនិងលោកផ្ទះជាបន្តចាប់តាំងតែថ្ងៃថ្មីនេះបាទជិះមានប្តីប្រពន្ធមួយគូនេះបាទថាលោកគ្រូនឹងបោកទៅវត្តតិទៀតយើងមកតាមដានមើលថាតើតាមមូលហេតុអ្វីទៅសប្តាហ៍ទី2ថាมันខំមិនក្រៅចែងមកប្តឹងមហាទេស្រាប់តែไมค์គុណបានឆ្លើយតបទៅវិញផាំងផាំងស្ដាប់ហើយឆ្អែតបាយជំនួសអញមកចង់ទៅវិញបាទប្រិយមិត្ត បានដឹងហើយលោកម៉ៃសុគន្ធបាទត្រូវបានលោកចំបៃខ្មៅបាទដាក់ពាក្យប៉ឹងពីប័តបរិហាគេបាទចឹងប្រិមិតយើងមកតាមដានលម្អិតនៅអត្ថបទទាំងពីរនេះដូចតទៅចាប់បាត់ហើយស្រាប់ពេលតែលោកគ្រូអ៊ុនសរ៉ាត់កំពុងសង្គ្រោះជីវិតបន្តគណៈដែរប្រពន្ធប្រកាសលោកផ្ទះស្រាប់តែប្តីប្រពន្ធមួយគូបានចាញ់មកប៉ឹងនិងចោទប្រកាន់ថាចិញ្ចិនឆោបោកចេះចាក់ថាប្រិមិតច្រើនបញ្ហាជាបានទទួលជ្រាបលោកហើយពីព័ត៌មានតកតងនឹងលោកគ្រូបន្តបណ្ដាភរិយាឈ្មោះថាអ៊ុនសរ៉ាត់ ដែលពេលនេះកំពុងតែសម្រាប់ជាបាននៅក្នុងប្រទេសពេទ្យហើយមានសង្ឃឹមតិចណាស់ព្រោះលោកមានបញ្ហារលេះសួតងួនធ្ងោបន្តពីលោកឆ្លងកូវីដ19វាលោកយ៉ាងលឿនដោយសារស្ថានភាពរបស់លោកអ៊ុនសារ៉ាត់កាន់តែធ្ងន់ធ្ងោទៅធ្ងោទៅហើយលោកគ្រូបានបញ្ជាក់ថាត្រូវតែបញ្ជូនទៅវេះកាត់សួតជាបន្ទាន់នៅក្រៅប្រទេសចេញហេតុធ្វើឲ្យប្រពន្ធរបស់លោកបានសម្រេចចាត់ប្រកាសលោកផ្ទះឡៃឡុងដើម្បីយកលោកទៅព្យាបាលប្តីបន្តនៅឯក្រៅប្រទេស នេះបតាមភរិជ្ជិយលោកអ៊ុនតារ៉ាត់បានបានបង្ហោះឲ្យដឹងថាលោកតះឡៃឡុងបន្ត់ដើម្បីព្យាបាលលោកគ្រូអ៊ុនសារ៉ាត់ទៅនៅលោកគ្រូអ៊ុនសារ៉ាត់មានបញ្ហាសុខភាពធ្ងន់ធ្ងរនៅមានឱកាសព្យាបាលតែ5ថ្ងៃទៀតទេឥឡូវនេះយើងខ្ញុំខ្វះខាតលុយយកគាត់ទៅព្យាបាលនៅក្រៅប្រទេសបងប្អូនជួយចេញផ្ទះខ្ញុំផងខ្ញុំលោកឡៃឡុងដើម្បីយកប្រាក់ទៅព្យាបាលគាត់ឲ្យទាន់ពេលវេលាយើងមិនអាចបាត់បង់គាត់ទេប្រកបជាធនធានដ៏កម្រនិងជាធនធានដ៏សំខាន់សម្រាប់សង្គមជាតិគាត់បានផ្តល់ចំណែកដឹងល្អៗ ផ្នែកកំណត់ឡៗជាចរន្តដ៏សង្គមតែអ្វីដែលអ្នកស្មានមិនដល់នោះស្រាប់ពេលដែលលោកគ្រូអ៊ុនសារ៉ាត់បានធ្លាក់ខ្លួនជឿធ្ងន់ធ្ងរដំណាក់កាចុងក្រោយហើយពេលនេះប្រព័ន្ធរបស់លោកបានប្រកាសលោកផ្ទះឡៃឡងដើម្បីយកលុយទៅជាបាប្តីស្រាប់តែម្ចាស់កណនេយហ្វេសប៊ុកមួយដែលមានឈ្មោះថាផាន់ស្រីយ៉ាបានតាំងរូប២ដាក់ប្តីប្រពន្ធបានរូបលោកគ្រូអ៊ុនសារ៉ាត់និងភ្ជាប់ជាមួយនឹងកដាស់បេបណ្ដឹងទៅលើរូបលោកនិងរំងតែងបញ្ជាក់ទាំងការហោះចាត់បែបនេះថានឹងខ្ញុំបានប៉ណ្ដឹងជូនបោកប្រាស់អ៊ុនសារ៉ តែដនម្លេះដីកាតាឡាការទៅដល់ក៏ធ្លាក់ខ្លួនឈឺព្រៀងព្រៀងទៅខ្លួនទៅបំភ្លឺអត់បានប្រម៉ៅលុយប្រជាជនបានច្រើនណាស់ទូទាំងប្រទេសលុយរាប់លានដុល្លារអត់មិនរឿងចាញ់ក្បាច់លោកឡាងលោកដីដីក្រុមហ៊ុនខេងខៅដែលមានឈ្មោះខ្ញុំនិងអ៊ុនសារ៉ាត់លោកផ្ទះចាញ់ទៅក្រៅប្រទេសអញ្ចឹងទេសូមថ្នាក់ដឹកនាំទាំងអស់ជួយរោគទតិថជួយចាប់ជនឆោបោកនេះផងតែទោះយ៉ាងណាក្រៅដើមបណ្ដឹងខាងលើបានប្រកាសបង្ហឹងយ៉ាងចំហแบบនេះ ត្របតែការបង្ខោះរបស់ខ្លួនក៏ត្រូវបានគេ report ដោយមជ្ឈមណ្ឌល Facebook ខាងលើបានមកជាអួតដឹងថាគេ report ផុសខ្ញុំយល់មិនញ៉ហើយតែទោះយ៉ាងណានៅព្រឹកថ្ងៃទី4ខែមករាឆ្នាំ2021ដើមមិនដឹងប្តីប្រពន្ធនេះក៏បះបន្ទោបបង្ខោះច្បាប់ដីការកោះហើយទៅបំភ្លឺឲ្យដឹងបន្ទាមថាដោយខ្ញុំបានអនយាយ២ម្សិលមិញចឹងដីការកោះខ្ញុំចូលខ្លួនទៅបំភ្លឺរួចហើយនៅថ្ងៃទី20ខែធ្នូឆ្នាំ2021បាទប្រិមិត្តនេះគឺតែកតតឹងករណីប្តីប្រពន្ធមួយគូ បានបង្ហោះនៅពេលបណ្ដឹងប៉ះបណ្ដឹងលោកគ្រូអូនសារ៉ាត់ស្រាប់តែដីកាមកដល់ផ្ទះភ្លាមបែរជាលោកគ្រូបែរឈឺបែកមិញទៅវិញបាទយើងមិនដឹងថាវាយ៉ាងណាដែរអរគុណប្រិយមិត្តសូមបញ្ចប់នៅអ ઠવા នេះហើយយើងមកតាមដាននៅអ ઠવા មួយទៀតនោះថាมันចេះខោនោះទេក្រោយចាញ់មកបណ្ដឹងមហាទេស្រាប់តែไมโครโฟนបានឆ្លើយតបទៅវិញផាំងផាំង ស្ដាប់ហើយឆែកបាយចំនួននាងចំបៃខ្មៅកាលពីម្សិលមិញនៅថ្ងៃទី3ខែមករាឆ្នាំ2022ជាចាត់ថាប្រិមត្តអ្នកលេងបណ្ដាជនគងជាច្រើនបានផ្ដុសការផ្ញាក់ផ្អៅរួចមកហើយស្ងាត់ស្ងាត់ស្្នាប់តៃលោកយ៉ាន់ហេងហើយចំបៃខ្មៅបានបង្ហោះសារយ៉ាងចំហបណ្ដឹងមហាតិសម៉ៃសកុនពីបាត់ប្រមាទមើងងាយមកលើតខ្លួនសែងសែងប្រព្រឹត្តនៅលើបណ្ដាជន Facebook និងតិច បានបញ្ចប់តាមដីកាកោះហៅឲ្យចូលទៅបំភ្លឺនៅតុលាការនៅថ្ងៃទី4ខែមករាឆ្នាំ2022នេះតាមពីផងតែទោះយ៉ាងណាក្រោយពីឃើញចំបិ៍ខ្មៅបង្ហាសាប៉ណ្ដឹងបែបនេះបង្ដឹងខ្លួនបែបនេះភ្លាមៗនោះលោកម៉ៃសុគុនក៏បានឆ្លើយតបគ្មានប្រិយរំទៅវិញបែបនេះព្រោះត្រៀមរួចរាល់ហើយថាក្មួយចង់បានអីចង់ល្បីចំពូឲ្យល្បីសំសួរមួយបងប្អូនដែររៀនច្បាប់តើការផោតដីកាកោះតាមបង្ដឹងឬចង់បង្ដឹងជាសាធារណៈមានតោះអ្វីដែរទៅ ដែលឡាយចំប៉ៃខ្មៅវិញនៅពេលដែលមហាទៅម៉ៃសគុនឆ្លៅទៅដាក់ផាំងផាំងក៏បានលុបរូបផោនោះចាញ់វិញតែក៏នៅឺដាក់មហាទៅថាខ្លួនលបិស្រាប់ហើយមិនចង់ឲ្យអ្នកណាធ្វើឲ្យលបិទេដោយអួតបង្ហាញទៅអ្នកណេ TikTok របស់ខ្លួនដែលមិនសូវដែរសើលលេងទាំងប្រមាណក៏អ្នក follow និង like កប់កប់ឯណោះនិងព្រមទាំងបានបញ្ជាក់បន្ថែមថាទ្រោះទ្រោះព្រោះខ្ញុំខ្លាចលបិណាស់ភ័យណាស់ពេលគេនិយាយថាចាំធ្វើឲ្យខ្ញុំលបិភ័យពេកដេកអត់លក់នោះទេ នេះក្រំតែខ្ញុំមិនសូវចាប់អារម្មណ៍លេងវីរៈថ្ងៃដោយអ្នកផងបើខ្ញុំធ្វើវីរៈថ្ងៃវិញអ្នកតាមមិនតាន់ទេបាទប្រិមត្តនេះគឺតកតឹងនឹងលោកចំបីខ្មៅចន្ទហេងបាទប៉ណ្ដឹងលោកម៉ៃចតុគុណបាទពីបាត់ការប្រមាថមកលឺខ្លួនអរគុណប្រិមត្តសម្រាប់ការតាមដាននៅអត្តប័ត្រខ្លីទាំងពីរនេះ